OK សួស្តីបាទមិត្តភក្តិទាំងអស់គ្នាថ្ងៃហ្នឹងដែរគឺខ្ញុំចេញវីដេអូថ្មីទៀតហើយអ្នកគ្នាអើយគឺថ្ងៃហ្នឹងដែរខ្ញុំមកធ្វើការចាប់យក skill ស្នប់នាគដោយសារគេថាខ្ញុំមាន AK នាគអីអត់មានស្នប់នាគចឹងវាពិបាកខ្លាំងមែនតើគឺថាខ្ញុំមកធ្វើការចាប់យកស្នប់នាគអ្នកគ្នានេះហើយស្នប់នាគអែមសើខ្លាំងមែនតើឥឡូវយើងមកមើលទៅវារឿងអែមសែម យើងចំណាយ2000ពេជ្រជាងលេងហ្នឹងហើយគេហើយបើអែមសើឥឡូវក៏បើខាត់វេលាយើងធ្វើការចាប់យកតែម្ដងនេះចំណាយអស់300ពេជ្រលើកទី1លើកទី2 OK អើយអឺបាទសាមណានៃស្គុយឯងខំអចាប់មកឥឡូវទៅចំណាយ300ពេជ្រម្ដងទៀតបាទបុកហើយទៅហើយអឺចូលមួយហើយអឺចូលមួយហើយអើយចូលហើយឆ្នាំនេះឆ្នាំនេះអឺច្រឡះចែឯចំណាយ300ពេជ្រទៀតគ្នាមកតប៉ែចឥឡូវយើងមកនេះសិនយើងមកធ្វើយើងធ្វើចឹងបានវាឆាប់ចាប់បានហ្នឹងនេះហើយយើងចាប់យកយើងនេះបានហើយយើងចេញមកធ្វើចាប់អាកាតនេះលេងសិនណាធ្វើចាប់កាតអង្គលេងសិនចាំយើងទៅវិញទៅចាប់យកតែម្ដងស្នប់នេះដឹងបានហើយអស់ប្រហែលក៏ចំណាយដែរពេលហ្នឹងហើយតែជ្រុលដៃឯទៅហើយទៅហើយហ្នឹងគឺចូលម្ដងនេះចូលសង្ឃឹមថាចូលនេះយើងចូលចូលស្នប់នេះស្នប់នេះស្នប់នេះអូចូលមួយអីអូចូលពីរស្នប់នេះអុយមិនទេអឺហើយចំណាយទៀត300ពេជ្រទៀតឆ្នប់នេះឆ្នប់នេះឆ្នប់នេះអូចូលមួយហើយឆ្នប់នេះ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 ឆ្នប់អឺចំដល់អាម៉ាតើលោកអើយចាប់បានបាននេះតែការចាប់ឡងទៀតនេះយើងចំណាយ300ពេជ្រចូលអញចូលមួយប្រយចូលឆ្នប់នេះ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 បានមិនឆ្នប់នេះឆ្នប់នេះអើយឆ្នប់នេះ ចុះឡើយយើងទៅការថតវាមួយគ្នាយើងថតវាទុកអនុស្សាវរីយ៍យើងចាប់បានវាពិតជាអែមសែមខ្លាំងមែនតើគ្នាយើងអើយហើយយើងមកចូលមើលវាសិនមើលវាលយទៅប៉ុណ្ណាវាអែមសែមខ្លាំងតែនេះយកចុយអើយរត់ដូចញាល់ដៃមួយតិចចុចខុសណានៃស្កុយឥឡូវយើងមកសាសម៉ាស់មួយដែរគ្នាយើងសាម៉ាស់វ៉ែលមួយហើយមកស្លំដៃបាត់ហើយនៅលឿនហ្នឹងនេះនេះនៅលឿននេះតែស្លំដៃវាលឿងញាល់វាអវិញឥឡូវយើងធ្វើការចូល up នេះយើងចូលធ្វើចូលការ up អូបាន level 2មួយដែរតា up បាន level 2មួយគ្នាយើងអាយ៉ាអូបាន level 3មួយទៀតអែមបាត់ហើយយើងបាន level 3ហ៎ស្មានដល់បាន level 3ទេតាហើយធ្វើការឡើងនេះ up ថែមទៀតដូច680ខាងបាននឹង up បានអត់ហើយស្អត់បានទេតែពួកអីវាថ្លៃដែរកន្លែងនេះហើយសាក់កាក់ដាក់លងទៅ60អឺ60បានតែនេះមួយណាចប់បាត់ហើយតែសការ up ប៉ុន្តែ up អត់បានដល់ level 4ចង់បាន level 4ដល់ពេលចឹងបានតែ level 3វាបាក់ up ហើយទិញអានេះទៅវាអត់ចំណេញណា។